ក្រសួងសុខាភិបាលឲ្យដឹងថារយៈពេល2ថ្ងៃក្រសួងបានរកឃើញអ្នកឆ្លងជំងឺ COVID-19 បំលែងថ្មីប្រភេទ Delta ដែលមានប្រភេទដែលជាប្រភេទនៃជំងឺឆ្លងចេញពីប្រទេសឥណ្ឌាបានកើនឡើងលើមនុស្សចំនួនជាង100នាក់ហើយសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងសុខាភិបាលចុះថ្ងៃទី2ខែសីហាឆ្នាំ2021នេះបានឲ្យដឹងថារយៈពេលត្រឹម2ថ្ងៃគឺចាប់ពីថ្ងៃទី31ខែកក្កដាដល់ថ្ងៃទី1ខែសីហាឆ្នាំ2021នេះក្រសួងបានរកឃើញអ្នកវិជ្ជមាន COVID-19 បំលែងថ្មីប្រភេទ Delta ចំនួន109នាក់ក្នុងនោះពលករមកពីប្រទេសថៃនិងការឆ្លងចូលទៅក្នុងសហគមន៍ក្រៅពីពលករខ្មែរទាំងអស់នោះនៅថ្ងៃទី1ខែសីហាក្រសួងបានឲ្យដឹងថាអ្នកជំងឺមកពីមន្ទីរពេទ្យកាឡាម៉ែតម្នាក់ខណៈ2នាក់ទៀតត្រូវបានរកឃើញនៅមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតក្នុងនោះបុគ្គលិកអនាម័យម្នាក់និងអ្នកជំងឺផ្នែកសង្គ្រោះបន្ទាន់ម្នាក់ក្រសួងសុខាភិបាលអំពាវនាវឲ្យពលរដ្ឋឲ្យមានការប្រុងប្រយ័ត្នកាត់បន្ថយការធ្វើដំណើរចល័តឬនៅផ្ទះប្រសិនបើមិនមានភារកិច្ចចាំបាច់ខណៈ COVID-19 បំលែងថ្មីប្រភេទ Delta កំពុងរាតត្បាតចូលក្នុងសហគមន៍ដែលជំងឺនេះជាការចម្លងមានសន្ទុះលឿនខ្លាំងបច្ចុប្បន្នជំងឺ COVID-19 បំលែងថ្មីនេះបាននឹងកំពុងឆ្លងរាលដាលនៅតាមបណ្ដាខេត្តជាប់ព្រំដែនប្រទេសជិតខាងកម្ពុជាដូចជានៅខេត្តបន្ទាយមានជ័យខេត្តឧត្តរមានជ័យបាត់ដំបងសៀមរាបត្បូងឃ្មុំប៉ៃលិនកំពង់ធំនិងកំពង់ចាមព្រៃវែងនិងរាជធានីភ្នំពេញផងដែរនៅថ្ងៃនេះដែរសាលារាជធានីភ្នំពេញសម្រេចបិទគប់ច្រកចូលផ្លូវមួយចំនួនក្នុងភូមិ5សង្កាត់បឹងសាឡាងខណ្ឌទួលគោករយៈពេល14ថ្ងៃក្រោយពីមានការឆ្លងរាលដាលនៃជំងឺ COVID-19 បំលែងថ្មីប្រភេទ Delta គណៈភូមិសាតូចសង្កាត់ទួលស្កែទី1ខណ្ឌរិស័យកែវក៏ត្រូវបានអាជ្ញាធរសម្រេចបិទគប់រយៈពេល7ថ្ងៃចាប់ពីថ្ងៃទី3ដល់ថ្ងៃទី9ខែសីហាឆ្នាំ2021ដើម្បីស្រាវជ្រាវនិងទប់ស្កាត់ការឆ្លងរាលដាលនៅក្នុងសហគមន៍ក្រសួងសុខាភិបាលបានដឹងថាគិតត្រឹមថ្ងៃទី2ខែសីហាឆ្នាំ2021កម្ពុជាមានអ្នកឆ្លង COVID-19 ប្រភេទ Delta ចំនួន223នាក់ក្រសួងសុខាភិបាលកម្ពុជាអះអាងនៅថ្ងៃទី2ខែសីហាឆ្នាំ2021នេះថាក្រសួងបានរកឃើញអ្នកឆ្លង COVID-19 ថ្មីចំនួន560នាក់និងអ្នកជាសះស្បើយថ្មីចំនួន763នាក់ខណៈអ្នកស្លាប់ថ្មីមានចំនួន22នាក់ក្រសួងបញ្ជាក់ថាមកទល់នឹងពេលនេះអ្នកឆ្លងវីរុស COVID-19 សរុបបានកើនឡើងដល់ទៅជាង 78,000 អ្នកនិងអ្នកដែលជាសះស្បើយសរុបមានចំនួនជាង 71,000 អ្នកដោយឡែកអ្នកស្លាប់សរុបបានកើនឡើង 1,400 អ្នកហើយមកទល់នឹងពេលនេះ